មើលអន្តក្រាលបាដុក2022សម្រាប់ថ្នាក់វិទ្យាសាស្ត្រតិចទៅ។ អញ្ចឹងខ្ញុំបានបញ្ជាក់ឲ្យថាវាមិនខុសគ្នាអីណាណាទេ។ អញ្ចឹងអន្តក្រាលប្រភេទដំបូងហ្នឹងគឺភាគច្រើនវាចេញអន្តក្រាលពហុធាធម្មតា ដែលយើងគ្រាន់តែអនុវត្តរូបមន្តពពុះ x គុណ n dx ទៅបាទអាំងបានហើយ។ ពពុះទី2គឺត្រីកោណមាត្រ អានេះយើងគ្រាន់តែអនុវត្តរូបមន្ត cos ax dx ទៅស្មើស្អីគេ1លើ a sin ax អីចឹងទៅបូក c ចឹងទៅ អានេះគណនាបាន។ អនុគមសន្ទាននេះយើងគ្រាន់តែសរសេរវាទៅជាប្រភពងាយបែបនេះ បន្ទាប់មកអាំងធម្មតា អាំងហ្នឹងវាមានអានេះចូលរូបមន្តដូចអតិអក្សរក អានេះអាំងចំនួនថេ អាំង kx kdx ហ្នឹងណា នឹងស្មើ kx បូក c អីចឹងទៅ។ ដល់ពេលអានេះពពួកនេះអាំងរូបមន្ត s' x ទៅលើ fx អាំងរូបមួយហ្នឹងទៅវាចេញ ln អីគេ ln fx អីចឹងទៅ។ អញ្ចឹងវាចេញទៅអញ្ចឹង អ្នកនរគ្នាមិនបាច់ខ្វល់អីច្រើនទេ ចេះប៉ុណ្្នឹងគឺ OK ហើយ។ ប្រើប្រាស់រូបមន្តអន្តក្រាកំណត់ដើម្បីយកវាមកជួតម្លៃលេខមកវាជាការស្រេច។ អញ្ចឹងពេលដែលយើងធ្វើលំហាត់អឺបាក់ឌុបញឹកញាប់ទៅ ដឹងថាគេចេញកន្លែងណាកន្លែងណា យើងលែងពិបាកសម្រាប់យើង។ ឥឡូវអាមិញអានឹងគឺជាទ្រឹស្ដី ឥឡូវទៅមើលការអនុវត្តជាក់ស្ដែង។ អ្នកខ្លះបានតែនិយាយ ប៉ុន្តែដល់ពេលការអនុវត្តជាក់ស្ដែងអត់ល្អ។ អក្សរកគឺអន្តក្រា i នឹងគេអន្តក្រាឲ្យយើងអាំងពី0ទៅ1នៃ2ដក x បូកជាមួយនឹង2 x ការ៉េហើយ dx ចឹងហ៎។ មើលសិន 2ដក x បូក 2x ការ៉េ បាទ។ អាវងកញ្ចក់នេះដាក់ឲ្យវាដូចវងកញ្ចក់ បើដាក់ប្រហែសហ្នឹងវាអត់ដូចវងកញ្ចក់ទេ អត់ដូចវងកញ្ចក់វាទៅដូចលេខ1 វាច្រឡំលេខ12ចេះណា បាទ។ អញ្ចឹងដូចខ្ញុំជម្រាបជូនមិញខ្លះខ្លះហើយថា អង្គតេក្រាពពុះហ្នឹង បើអង្គលេខ2យើងចូលរូបមន្តនេះគេ អង្គលេខ2 dx អាហ្នឹងវាចេញ 2x ហើយបូក c ចឹងទៅ បើវាមិនកំណត់ណា។ ដល់ពេលពពុះអង្គ x x គុណ n dx អញ្ចឹងវាចេញ x គុណ n ហ្នឹង plus 1នៅលើ n plus 1 plus c តែបើសិនជាវាមិនកំណត់ អញ្ចឹងពពុះអង្គ x x អញ្ចឹង x គុណ1 អញ្ចឹងអង្គ x ទៅវាចេញ x ការ៉េលើ2អញ្ចឹងទៅបូក c អញ្ចឹងទៅ។ ដល់ពេលអង្គ x ការ៉េ អង្គ x ការ៉េវាចេញអីគេ វាចេញ x គីបនៅលើ3បូក c អញ្ចឹងទៅ។ បើយើងចង់ថែមលេខ2ដាក់នេះលេខ2ទៀតមកជាការស្រេច ឃើញអត់? អញ្ចឹងវាងាយមែនតើ អត់មានវិបាកអីអ្នកនរគ្នា។ អញ្ចឹងអង្គលេខ2វាចេញ 2x អង្គ x វាចេញ x ការ៉េនៅលើ2 អង្គ 2x ការ៉េ អង្គ 2x ការ៉េវាចេញ 2x គីបនៅលើ3 ហើយកំណត់ពី0ទៅ1 យកលេខ1មកដាក់កន្លែង x យកលេខ0មកដាក់កន្លែង x អញ្ចឹងយកលេខ1មកដាក់កន្លែង x អាដុំនេះបានលេខ2 យកលេខ1មកដាក់មកបាន1លើ2 យកលេខ1មកដាក់កន្លែងនេះបាន2លើ3 យកលេខ0មកដាក់កន្លែងនោះ អស់នេះសិតតែមាន x ទាំងអស់ អញ្ចឹង0ដក0បូក0 ដាក់មកកន្លែងណាក៏0ដែរ ព្រោះ0វាគុណនឹងលេខ ដាក់មកវាចេញ0ទាំងអស់។ អញ្ចឹងយើងរួចរាល់អាទី1 យើងគណនាតែអាទីរួចរាល់អាទីកតុយនេះវាអត់មានអីទេ វាបាន0 អញ្ចឹងយើងគណនាតែអាដើមបាន។ គណនាដើមនោះ2ហើយ3ភាគបែងរួមវា6ទៅ ពេលយើងយកភាគបែងរួមវា6 អញ្ចឹងអ្នកនរគ្នាលេខ2គុណឲ្យបាន6ដែរ វាតោះតែគុណនឹង3 អឺសំទោសលេខ2នេះភាគបែង1 ចង់បាន6គុណនឹង6 អញ្ចឹងឥឡូវនេះវាឡើង12 ដកលេខ2នេះគុណនឹង3បាន6 អញ្ចឹងបាន3 លេខ3នេះគុណនឹង2 លេខ3ភាគបែងនេះគុណនឹង2 អញ្ចឹងដល់ពេលយកភាគយកគុណ2ដែរបាន4 អញ្ចឹងដកភាគយកបូកដក1ភាគយកមកភាគបែងទុកដដែល 12ដក1 3ចេញបាន ឬក៏ចេះមុនក៏បាន ដក3បូក4ចេញ1 1បូក12 13 បាទ។ អញ្ចឹង i របស់យើងគឺ13។ អឺរាល់កន្លែងពិបាកមិនឃើញទេគ្នាយើងណា បាទ ពេលយើងធ្វើយូរៗទៅ តែបើយើងអត់ដែលធ្វើវាពិតជាពិបាកមែន ដល់កន្លែងស្រួលមិនឃើញទេ។ តោះទៅដល់អក្សរខ អក្សរខគឺពី0ទៅផៃលើ4 អាងអក្សរខគឺលំហាត់ J ណា អាងពី0ទៅផៃភាគ4 ហើយរូបគេឲ្យមកស្អីណាធ្វើដូចអីណាមែនតើអញ្ចឹងណា កុស 4x ដកកុស 2x លើ2 កុស 4x ដកកុស 2x ហើយអានោះអស់ហ្នឹងគេដាក់នៅលើ2 ហើយគេដាក់វងកញ្ចក់ណាណីអញ្ចឹងទៅ គេចេះបន្លំយើងក៏បន្លំទៅ តែអា2ដាក់មកក្រៅមក1លើ2ដាក់មកក្រៅមក អញ្ចឹងសល់0ផៃភាគ2 ហើយវាសល់តែក្នុងនេះសល់កុស 4x ដកជាមួយនឹងកុស 2x អាហ្នឹងយើងចូល super យើងបាត់ហើយ។ រូបមន្តខ្ញុំនិយាយពេលបញ្យលមិញដែរ មិនបាច់ទៅចូលរូបមន្តស្អីកុស p ដកកុស q ឯងមិនបាច់ទេ មិនបាច់ដល់ម្លឹងទេ អាំងធម្មតាទៅ អាំងកុស ax មក dx មក អាហ្នឹងវាស្មើនឹង1លើ a sin a x បូក c នេះតែប៉ុណ្្នឹងមកស្អាតបាត់ធានាមកអង្គ 4x dx អាហ្នឹងវា1លើ4នេះទៅហើយ sin 4វិញដដែលទៅតែពេលអង្គបូក c បូក x ហ្នឹងបើសិនជាវាមិនកំណត់ណាវាអូខេ cos 2x អាហ្នឹង1លើ2ទៅហើយ sin 2x វិញទៅបូក c ទៅខ្ញុំសេលេងណាអូខេមកសេមែនតើ1ភាគ2អង្គ cos 4x ចេញអីមិញ1លើ4 sin 4x បិទបង្ចក់ណាអង្គ cos 2x អង្គ cos 2x 1លើ2 sin 2x សញ្ញានេះដដែលមានពាក្យព័ន្ធទេណាអូខេកំណត់ពីម៉ានពី0ទៅ p លើ pi pi លើ2ជួស pi លើ2ចូលមកចឹង1ភាគ2ជួស pi លើ2ចូលឲ្យគេវាឡើង1លើ4 sin លេខនេះដាក់4គុណជាមួយនឹង pi លើ2ដក1ភាគ2 sin លេខ2ហ្នឹងគុណជាមួយនឹង pi លើ2ដែរដកអានេះបាត់មួយតង់ណាបិទវងកញ្ចក់មួយតង់ឡើយហ្នឹងម្ដុំហ្នឹងហើយដកជាមួយនឹងយកលេខ0ទៅជួសលេខ0ទៅជួសអាហ្នឹងមិនបាច់ក៏បានទេយក0ទៅជួស sin 4គុណ0 0អញ្ចឹង1លើ4 sin 0 sin 0ថា0ណាដកអានេះយក0ទៅជួសទៅ sin 0លើ2គុណ0ស្មើ0 sin 0ស្មើ0 0គុណ1លើ2ក៏0ដែរមិនបាច់ខ្វល់បិទអានេះទៅបិទឡើងនេះជាប់តែជាប់ឡើងនេះណាអូខេអញ្ចឹងវា1ភាគ2នេះទូទាត់តែអានៅខាងមុខហ្នឹងបានហើយអូខេហើយ1លើ4 sin pi លើ4គុណនឹង4គុណនឹង pi លើ2វាបាន2 pi sin 2 pi វាស្មើ0អានេះអស់ហើយអានេះគុណទៅបាន sin pi sin pi ស្មើ0ដែរបាទ sin pi ស្មើ0ដែរបើចឹងចម្លើយវាគូតែឃើញប៉ុន្មានមើលច្បាស់មើលកែលើច្រឡំ2គុណនឹង pi លើ2អានេះ4គុណនឹង4គុណនឹង2ចឹងវា2 pi បើចឹងលទ្ធផលវាចេញ0ណាបើសិនជាយើងយកមកដាក់លទ្ធផលគឺចេញ0អញ្ចឹងវាស្មើជាមួយនឹង0អង់ទីក្រាលនឹងបាទអង់ទីក្រាលស្មើ0ណាមើលលំហាត់គេវាទៅដល់ pi លើលំហាត់ទៅដល់ pi លើ4ខ្ញុំប្រកែកខុសមកបើដល់ pi លើ4យើងដាក់នេះលេខ4វិញមិនមែន pi លើ2ទេណាបើ4ដាក់នេះ4វិញទៅអូខេដាក់នេះលេខ4អានេះលេខ4វិញណាអញ្ចឹងវាឡើង0ហើយអញ្ចឹងធ្វើថាម៉េចអូខេធ្វើថាម៉េចអញ្ចឹងកុំចេះតែហ៊ានអញ្ចឹងទៅមើលប្រធានឡើងវិញទៅបានដឹងថាប្រធានហ្នឹងយើងធ្វើហ្នឹងវាខុសប្រធានទៅដល់ pi លើ4ច្រឡំណាអញ្ចឹងយើងដាក់មកវិញ pi លើ4វិញទៅបានមានអីបាក់ទេប៉ុន្តែដូរមកបន្តិចសោះបាទតែចម្លើយពេលយើងធ្វើយើងអាច double check លើវាអញ្ចឹងណាពេលឃើញចម្លើយដូចមិនសូវទុកចិត្តអានឹងទៅពិនិត្យលំហាត់ឡើងវិញសាថ្មីអញ្ចឹងអានេះ pi លើ4ទេមិន pi លើ2ទេលើ4អញ្ចឹងអានេះលើ4អញ្ចឹងយើងយក pi លើ4នោះមកជំនួសមិនមែន pi លើ2ទេអញ្ចឹង1ភាគ2 1លើ4 sin 4គុណជាមួយនឹង pi លើ4យើងយក pi លើ4ដាក់កន្លែង x ណា1លើ2នេះដាក់បិទឲ្យ sin ទៅដល់ពេល1លើ2 sin នេះ2គុណជាមួយនឹង pi លើ4បិទមួយតង់ទៅបាទអានេះមួយតង់ដកជាមួយនឹងអាមួយទៀតគឺយក0ទៅជួសវាដឹងអា0ដដែលមិនបាច់ខ្វល់ទេហ្នឹងបិទទៅគេពីបេតង់ក៏បានដែរអូខេ1លើ2អានេះ4 4 4គុណនឹង pi លើ4វាចេញ pi sin pi ស្មើ0អានេះ pi លើបាន2 pi លើ4ពេលយើងគុណចូល2គុណ pi លើ4ណាអញ្ចឹងវាបាន pi លើ2ដល់ពេល sin pi លើ2ស្មើ1អញ្ចឹងកន្លែងនេះចេញ1ណាអញ្ចឹងបើស្អី0ដក1លើ2គុណនឹងលេខ1អញ្ចឹងណាអញ្ចឹងវាចេញឲ្យគេដក1លើ4ហ្នឹងហើយអញ្ចឹងអក្សរហ្នឹងស្អីគេថា J ស្មើនឹងដក1លើ4អញ្ចឹងច្រឡំប្រធានអត់បានទេណាអូខេតាទៀតលំហាត់អក្សរកនេះគេឲ្យបង្ហាញសិនណាគេឲ្យបង្ហាញថា f នេះអញ្ចឹងគេមាន f x ការ៉េដក1លើ 2x ដក1អក្សរនេះអក្សរកអូខេគេមាន fx ប្រយ័ត្នដែរប្រធានខុសទៅណាអូខេ fx ស្មើជាមួយនឹងគេ x ការ៉េដក1នៅលើ 2x ដក1អញ្ចឹងទៅមើលសិនណា x ការ៉េដក1នៅលើ 2x ដក1អូខេហើយបង្ហាញថា fx ស្មើប្រភពងាយប៉ុណ្នេះណាសំណួរដំបូងគេឲ្យយើងដាក់ពណ៌អីគេពណ៌សណាគេឲ្យយើងបង្ហាញថា បង្ហាញថា fx ស្មើដូចរបស់គេមិញដូចជា x លើ2ហើយបូកជាមួយនឹង1/4ដកជាមួយនឹងស្អីគេ3នៅលើ4កតាជាមួយនឹង 2x ដក1វិធីសាស្ត្របង្ហាញមាន2បង្ហាញចេញពីកន្លែង fx មកដល់កន្លែងហ្នឹងក៏បានឬក៏ចេញពី fx អាក្រោមហ្នឹងទៅលើត្មងក៏បានដែរមួយណាផ្លូវណាក៏បានមានន័យថាពី fx អាដើមមក fx ដែលគេចង់ឲ្យបង្ហាញក៏បានពី fx ដែលគេចង់ឲ្យបង្ហាញហ្នឹងទៅរកអាដើមវិញក៏បានខ្ញុំបើសិនជាសួរខ្ញុំឲ្យជ្រើសរើសខ្ញុំជ្រើសរើសយកចំណុចមួយនេះអូខេជ្រើសរើសយកមួយនេះអញ្ចឹងបើខ្ញុំជ្រើសរើសយកមួយនេះខ្ញុំចាប់បានធ្វើតែម្ដងខ្ញុំធ្វើអីមិនឲ្យបង្ហាញដូចអាដើមវិញអញ្ចឹងយើងតម្រូវភាគបែងវាអានេះភាគបែង2ភាគបែង4ភាគបែង4កតា 2x ដក1អញ្ចឹងខ្ញុំយកភាគបែងរួមវាគឺ4កតាជាមួយនឹង 2x ដក1លេខ2ភាគបែងលេខ2នេះវាមានលេខ2ហើយដើម្បីបាន4នេះទៀតយើងយកអានឹងចែកនឹង2មកនេះអានឹងចែក2មកចែក2បានអីបាន2កតាជាមួយនឹង 2x ដក1អញ្ចឹងអត់អញ្ចឹងយើងយកអា x នឹងវាគុណជាមួយនឹង2កតាជាមួយនឹង 2x ដក1ងាយទេបាទទៀតដល់ពេលទី2ទូទី2អាទូលេខ4នេះទូលេខ4យើងយកកសោមរបស់យើងនឹងយកចែក4មកបានប៉ុន្មានចែក4មកបានអីគេ 2x ដក1អញ្ចឹងយើងយកអាលេខ1ខាងលើរបស់វានឹងគុណជាមួយនឹង 2x ដក1ទៅម្ដុំទៀតដកអាកសោមនេះវាមាន4គេថា 2x ដក1រួចរាល់ហើយអញ្ចឹងមិនបាច់គុណស្អីទេលេខ3នេះយើងទុកវាវិញដដែលតែបាទចាំពេលយើងទុកវាវិញដដែលយើងចាប់ដើមទូទាត់ទូវាបាទអាដើមនេះគឺមានន័យថាយើងគុណ2 2គុណ x 2x 2x គុណនឹង 2x វាឡើង 4x ការ៉េដក 2x គុណម្ដងមកបាន 2x បូកជាមួយនឹង 2x ដកលេខ1ដកលេខ3ទៀតនៅលើអីគេ4កតាជាមួយនឹង 2x ដក1អញ្ចឹងអា4នេះ 4x ការ៉េយើងទុកដដែលទៅវាអត់មានអីទូទាត់ទេ2 2អស់ដក1ដក3ដក4ឃើញអត់អញ្ចឹងនៅលើ4កតាជាមួយនឹង 2x ដក1ភាគយកអាចដាក់4ជាកតាបានដាក់4ជាកតាមក4កតាសល់ x ការ៉េដក1អាក្រោម4 2x ដក1កាត់លេខ4ចោលសម្រួលចោលអញ្ចឹងសល់ x ការ៉េដក1នៅលើ 2x ដក1អូខេដូចទេមើលដូចឯងចឹងអត់ x ការ៉េដក1លើ 2x ដក1ត្រូវបាទអូខេអញ្ចឹង fx ហ្នឹងវាពិតជាស្មើប៉ុណ្្នឹងមែនអូខេបន្ទាប់ពីបានប៉ុណ្្នឹងហើយគេឲ្យគណនាស្អីគេទៀតចុងក្រោយនេះគេឲ្យគណនា k អូខេពីដក1ទៅ0នេះ fx អញ្ចឹងនៅកន្លែងនេះគេឲ្យយើងគណនាអង់ទីក្រា k ពី0អាយ៉ាពី0ទៅអីក៏ពីដក1ទៅ0សំទោសណាដក1ទៅ0នៃ fx dx សំណួរសួរចាប់ផ្ដើមសួរថាឥឡូវបើក្នុងករណីបែបហ្នឹងយកអាណាមកប្រើយកអា fx មួយនេះមកប្រើឬក៏យកអា fx មួយនេះមកប្រើចម្លើយយកអាមួយនេះមកប្រើបាទហេតុអីពីព្រោះបើយកអាដើមមកប្រើតែម្ដងយើងនៅពលាតមករកអានឹងដែរនឹងអញ្ចឹងត្រូវតែយកអាដេញមានន័យថាយកអាឆ្អិនស្រាប់យកមកប្រើយកដល់ញ៉ាំហ្មងអញ្ចឹងអូខេអញ្ចឹងយើងជួសមកអញ្ចឹង k របស់យើងវាទៅស្មើនឹងអង់ទីក្រានេះយើងដាក់អង់ទីក្រាពីដក1ទៅ0 fx យកអាមិញអាចុងក្រោយបើសិនចុងក្រោយ x នៅលើ2បូកជាមួយ1នៅលើ4ដកជាមួយនឹង3នៅលើស្អីគេ4កតាជាមួយនឹង 2x ដក1 dx អូខេបិទតគីបិទអីស្រេចចិត្តបាទយើងបាទអូខេអញ្ចឹងអ្នកនរគ្នាមើលនេះអាំងនេះអាំង x អាំង x អីគេអាំង x ចេញអីគេអាំង x ពេលយើងយក x មកអាំងមកវាចេញស្អីគេ1លើ2 x ការ៉េនឹងឯងហើយវាបើសិនជាថែមលេខ2 1លើ2ទៀតវាឡើងអានេះ1លើ4ណាបូក c ហ្នឹងទៅបើសិនជាមានអាំងមិនកំណត់ណាតែបើអាំងកំណត់កន្លែង x លើ2វាទៅជាអាំងទៅវាទៅចេញ x ការ៉េនៅលើ4បូក1លើ4អាំងទៅវាចេញ1លើ4 x ដកអាកន្លែងនេះវាចង់ធ្វើម៉េចឲ្យវាស្រួលនេះ3នៅលើ4ដាក់វាមកខាងក្រៅហើយទុកអានេះដោយឡែកអានេះ 2x ដក1អានេះលេខ1ណាអូខេពេលយើងទៅសេអញ្ចឹង3លើ4ដដែលទៅអានេះអា 2x ហ្នឹង 2x ដក1ហ្នឹងដាក់លើ 2x ដក1 derivative ពេល derivative ទៅវាសល់លេខ2សល់លេខ2ដាក់នេះលេខ2ទៀតចែកនឹង2មកអញ្ចឹងវាទៅអានេះ3លើ8ហើយចេញអានេះ F' x នៅលើ fx លិនហើយបាទ 2x ដក1ហើយបាទអញ្ចឹងដាក់3លើ8 logarit នៃពែនៃ 2x ដក1ដាក់តម្លៃខាតឲ្យវាអញ្ចឹងមកកំណត់ពីណាពីដក1ទៅ0អញ្ចឹងណាដូចអត់មានអីជាកន្លឹះអីបាយណា OK ដល់កន្លែងនេះតម្រូវធ្វើបែងឲ្យចាំគណនាក៏បានគណនាយកមកក៏បានដែរបាទ OK ពេលយកលេខ0មកដាក់យកលេខ0មកដាក់នេះមកនេះនេះចេញ0ដាក់នេះចេញ0ដែរ OK ដល់ពេលដាក់នេះ ln 1ចេញ0អញ្ចឹងអាដើមនេះចេញ0ដក OK កាត់ពេកទេកាត់ចឹងអានឹងវាត្រូវចឹងបាទចេញ0ដល់ពេលយកលេខដក1មកដាក់យកលេខដក1មកដាក់ដាក់ឲ្យពណ៌អីគេពណ៌អីគេពណ៌នេះចុះយកដក1មកដាក់ឡើងនេះដក1លើកជាការ៉េវាស្មើ1ណាដក1លើកជាការ៉េស្មើ1អញ្ចឹង1លើ4នេះដាក់ដក1មកជុំវាដក1លើ4អាហ្នឹងកាត់គ្នាអស់ទៀតអាហ្នឹងដឹងអស់ហើយឯនេះអស់ហើយតែតមកទៀតដក3លើ8 logarit នៃពែនៃ2គុណនឹងដក1បានអីគេបានដក2ដក1ទៀតអញ្ចឹងវាទៅជាដកអានេះ3លើ8ដកទៅបានបូក3លើ8 logarit នៃពែតម្លៃខាតនៃដកបានតម្លៃខាតនៃដក3បានតម្លៃខាតនៃដក3យើងសរសេរលេខ3ហ្មងទៅនេះតម្លៃខាតដក3អញ្ចឹងវាទៅ3លើ8ដល់នឹងដាក់បូកហ្មងទៅអញ្ចឹងដូច្នេះបានប៉ុណ្ណឹងបាទដូច្នេះអក្សរ K របស់យើងគឺងាយងាយ3លើ8 logarit នៃពែនៃ3ជាចម្លើយអញ្ចឹង2000បាក់ដូច2000ប៉ុន្មានបាក់ដូច2020ប៉ុន្មាន2022ចេញប៉ុណ្ណឹងមិនដែរធ្វើបានអត់បេក្ខជនបាក់ដូច2026បាទ។